បាទខ្ញុំបាទសូមគោរពអរគុណចំពោះក្មួយៗនិងលោកអ្នកដែលបានតាមមើលខ្សែសម្លេងរបស់ខ្ញុំបាទឥឡូវនេះខ្ញុំអញ្ជើញលោកអ្នកមកមើលអត្តសញ្ញាណខ្យល់ព្យុះផ្សេងៗបាទអឺក្នុងទំព័រ57នេះកំបត់ដបងជានេះភាសាឈ្មោះខ្យល់មួយប្រភេទដែលបក់គួចដែលបក់គួចឡើងជាមណ្ឌលវិលតោខ្យល់កំបត់ដបងបាលីគេថាហៅមណ្ឌលវៀតមិនខលិវៀតអញ្ចឹងក៏បានពាក្យពុទ្ធវិហារខ្យល់បក់មូលឬក៏ប្រមូលបាទ788នេះព្យុះព្យុះជាអ្នកភាសាពាក្យកន្លែងមកពីសំស្ក្រឹតថាវាយុបាលីគឺវាយបើនេះថាខ្យល់ទេណាលោកអ្នកវាយនេះគឺខ្យល់បាទខ្យល់ខ្លាំងគឺខ្យល់ដែលបក់បោកខ្លាំងក្រៃពាក្យប្រៀបគឺសេចក្តីក្រេវក្រោតណាច្រឡូតខ្លាំងកំពុងត្រូវព្យុះខ្លាំងអង្គយ៉ាងណាក៏កើតមិនស្ដាប់ដែរបាទព្យុះសង្គ្រាព្យុះសង្គ្រានេះឈ្មោះព្យុះយ៉ាងធំសម្បើមអាចរំលើងរំលើងរំលំរុក្ខជាតិនិងគេហស្ថានបានមកពោនេះគេតែអត់ទៅចក្រវាផងបាទនេះអព្យុះសង្គ្រានេះណាកាលណាបង្កើតក្នុងទឹកសមុទ្រប៉ុន្តែពេលយើងមិនសូវដែលមានបាទដូចជានៅប្រទេសជប៉ុនប្រទេសចិនឬក៏ប្រទេសអាមេរិកអីដែលប្រជាជននោះឃើញតែដៃទីស្មើស្មើចិត្តតែគេគេថាថាเป็นតាស់ដល់មកលិចគូអស់លីផ្លូវខ្ញុំទៅពីបោលិចគូបាទបន្ទោសបីតបាទ800 47គេថាបណ្ដុលនាប្រសាទសង្ករបល័យខ្យល់ដែលបក់គួចគួចមូលដង្គោលឡើងខ្យល់កបត់ដបងពយុះចាប់ដកនេះអពយុះចាប់ដកនេះក៏កាចណាដែរណាបាទខ្ញុំត្រាល់លោកវិក្វេងវិក្វេគូវិក្វេងឃើញពយុះហ្នឹងដោះអោបោះមិនដឹងទៅណាទៅចាប់ចង់ស្អីណាដឹងទេបាត់បាទ174ចក្រវិទ្យចក្រវិទ្យនេះជាប្រសាទសង្ករបល័យខ្យល់ខ្យល់មានមណ្ឌលមូលដូចជាកង់ពយុះចាប់ដកសង្ឃិរីខ្យល់កបត់ដបងកបត់ដបងធំបាទនេះថាអាខាងលើនេះវានៅខាងក្រោមនេះទាំងអស់ប៉ុន្តែគេបានប្រាប់នេះនេះនៅខាងលើបាទនេះបានខ្យល់ខ្យល់បានន័យថាខ្យល់នេះគឺសភាវៈដែលដែលបក់ធម្មតាវាធម្មជាតិនោះខ្យល់នេះអានេះក្នុងអក្សរខប៉ុន្តែខ្ញុំបានដាក់ទំពើអានេះមិនកាយទេខ្យល់នេះខ្យល់គោខ្យល់ចាប់មនុស្សកាត់ខ្យល់មនុស្សកាត់ខ្យល់គោអូថ្ងៃនេះមានខ្យល់បក់ទេកាត់ស្ងប់ចឹងធម្មតាទេបាទដល់11.2នេះវាយូវាយូជាប្រសាមកពីបល័យវាយបើថាខ្យល់វាយងធាតបាទធាតខ្យល់ណាលោកនេះធាតខ្យល់បាទធាតខ្យល់មានថាធាតទឹកធាតដីធាតភ្លើងដែលនៅក្នុងរាងកាយយើងធាតភ្លើងសម្រាប់ដុតអាហារឲ្យរលួយណាសម្រាប់ដុតអាហារឲ្យរលួយរីឯខ្យល់សម្រាប់ឲ្យវាចេញចូលឬធ្វើឲ្យសម្លេងយើងនិយាយលឺឬក៏លើកដៃលើកជើងទូរួចដោយសារខ្យល់ឯងអត់ខ្យល់មនុស្សយើងអត់ខ្យល់អត់ទៅហើយមកងាប់ហើយអត់ចង់ចេញចូលងាប់បាទបាទបែរតែប៉ុណ្្នឹងបាទសូមអរគុណបាទចុះគេថាខ្យល់កន្ត្រាក់អូអានេះខ្យល់កន្ត្រាក់នេះខ្ញុំខ្ញុំមិនចេះទេបាទខ្ញុំចេះតែខ្យល់ប៉ុណ្្នឹងឯងក្នុងគម្ពីរក្បួនខ្នាតប៉ុន្តែពាក្យនេះគេនិយាយមកយ៉ាងណាក៏យើងយល់ដែរបាទក៏យើងស្ដាប់បានក៏យើងយល់ពាក្យគេបង្កើតថ្មីដឹងឬគេនិយាយតាមតាមគ្នាទៅដឹងបាទគ្រប់ខ្ញុំក៏ឮដែរគេថាខ្យល់កន្ត្រាក់ខ្យល់កន្ត្រាក់បាទប៉ុន្តែក្នុងពិភពលោកនេះរឿងខ្យល់នេះមិនអាចមានអ្នកណាទប់ទល់បានទេវាខ្យល់តែកើតដល់កន្លែងណាហើយដូចជានៅជប៉ុនឬនៅចិនឬក៏នៅអាមេរិកអីវាកើតជាទឹកចំនួនយ៉ាងធំលិចភូមិនេះអីទៅណាដែលភូមិនោះវាចូលទៅជ្រងជ្រងតាមសមុទ្រដែរតាមដីរៀបរៀបទៅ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 ដល់ពេលខ្យល់មកក៏លិចនឹមទឹកសមុទ្រនោះមកបាទប៉ុន្តែបើរឿងរន្ទារន្ទាគេការពារបានដូចជានៅទីក្រុងឌូបៃឬក៏អាមេរិកឬកាណាដាឬក៏បារាំងអីគេនៅអង់គ្លេសជាដើមគេមិនអោយប្រជាជនគេភ័យផិតលើរឿងរន្ទាបាញ់ទេបាទព្រោះគេប្រកាសការពារអស់ហើយបាទអរគុណចំពោះលោកអ្នកដែលបានទស្សនាលោកខ្សែប្រលេងភាពរបស់ខ្ញុំបាទ។